សម្រាប់ដែលបងប្អូនកំពុងតែចិញ្ចឹមគោសាច់ណាបងប្អូនបាទនេះជាសកម្មភាពយើងថ្លឹងគោសាច់ចេញពីកន្លែងគ្រោរបស់យើងបងប្អូនដោយប្រើចំណីគោបំពន់សាច់ Bifit បាទហើយអឺយើងឃើញថាជាទូទៅយើងគីឡូកើនឡើងក្នុងមួយថ្ងៃបាទមួយថ្ងៃអឺដែលយើងគោដែលយើងលក់ចេញទៅខាងមួយភ្នំពេញណាបងប្អូនជាទូទៅក្នុងមួយក្បាលឡើង1.3ទៅ1.5បងប្អូនបាទហើយសម្រាប់ដែលអឺបងប្អូនមានតម្រូវការបាទចង់ប្រើចំណីគោសាច់បាទបងប្អូនផលិតផលក្នុងស្រុករបស់យើងណាបងប្អូនតម្លៃបងប្អូនមានតម្លៃពិសេសបាទហើយដោយសារតែបច្ចុប្បន្នហ្នឹងឃើញបងប្អូនមួយចំនួនហ្នឹងគាត់បំពន់គោសាច់របស់យើងមានទាំងញីមានទាំងឈ្មោលបងប្អូនហើយអឺមានទាំងគោញីថៃទៀតបាទបងប្អូនអញ្ចឹងបងប្អូនអឺអាចបាទអាចអឺប្រើចំណីគោយើងបានបងប្អូន គឺប្រូតេអ៊ីនរបស់យើងមានពី14រហូតដល់18%ហើយតម្លៃចាប់30000រហូតដល់48000ណាបងប្អូនបាទនិយាយពីសាច់បាទគឺល្អមែនតើដោយរូបភាពបងប្អូនឃើញអញ្ចឹងបាទហើយសម្រាប់ដែលបងប្អូនអាចអឺធ្វើការកម្មង់បាន តាមរយៈលេខទូរស័ព្ទបាទនៅលើអឺវីដេអូបានបងប្អូនបាទអរគុណច្រើន។